ធ្វើការអត់លុយបង់ផ្ទះជួលបែកគំនិតធ្វើចោលលួចម៉ូតូចុងក្រោយមានអីត្រូវជាប់ខ្នោះទាំងពីរនាក់និងត្រូវបញ្ជូនទៅកាន់តុលាការថែមទៀតផងបងប្អូនជាទីគោរពរាប់អាននៅក្នុងពេលថ្មីថ្មីនេះមានរឿងថ្មអាលមួយទៀតហើយពាក់ព័ន្ធជាមួយនឹងករណីបរោះពីរនាក់ដែលជាពលរដ្ឋធម្មតាតែបែកជាបែកគំនិតនិងដើម្បីធ្វើចោលនឹងក្រោយពេលដែលពួកគេទាំងពីរនាក់មិនមានលុយបង់ផ្ទះជួលមូលហេតុរបស់ពួកគេនេះវាហាក់បីដូចជាគ្រាន់តែជាលេសមួយដោះសារដើម្បីទាញយកការចាប់អារម្មណ៍តែប៉ុណ្ណោះយ៉ាងណាមិញបើយោងទៅតាមការបញ្ជាក់គឺនៅខេត្តកណ្ដាលជនសង្ស័យពីរនាក់ក្រោយពេលដែលទិញថ្នាំញៀនយកមកប្រើប្រាស់រួចអត់លុយបង់ផ្ទះជួលហើយបានជិះម៉ូតូដឹកគ្នាដើរលួចក៏លួចប្រទះឃើញម៉ូតូមួយគ្រឿងចតចោលនៅលើភ្លឺស្រែរៀងទំនងជាប់សោដោយមានសោជាប់នឹងម៉ូតូស្រាប់ក៏លួចជិះរត់គេចខ្លួនតែត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនបានជាបន្តបន្ទាប់និងនាំយកទៅសាកសួរឆ្លើយដោះសារថាមូលហេតុដោយសារតែពួកគេចំពះលួចផ្ទះជួលចំនួន4ខែមកហើយទើបដាច់ចិត្តលួចម៉ូតូគេនិងយកមកលក់ដើម្បីបានលុយបង់ផ្ទះជួលហេតុការណ៍នេះបានកើតមានឡើងកាលពីវេលាម៉ោង 5:20 នាទីល្ងាចថ្ងៃទី2ខែសីហាឆ្នាំ2024នៅក្នុងភូមិព្រែកស្វាយ2ឃុំឈើទាលស្រុកគៀនស្វាយនៃខេត្តកណ្ដាលជនសង្ស័យទាំងពីរនាក់ដែលត្រូវបានសមត្ថកិច្ចចាប់ឃាត់ខ្លួនរួមទី1មានឈ្មោះអឿនសុភ័ក្រប្រុសអាយុ33ឆ្នាំនិងមុខរបរមិនពិតប្រាកដមានទីលំនៅនៅក្នុងភូមិដោះក្អែកសង្កាត់ព្រែកថ្មីខណ្ឌច្បាក់អំពើនារីជាធានីភ្នំពេញមានសារធាតុញៀនប្រើប្រាស់គ្រឿងញៀនរយៈពេល2ឆ្នាំទៅហើយនិងទី2មានឈ្មោះហេងបញ្ញាហៅសើនិងភេទប្រុសអាយុ35ឆ្នាំមុខរបរមិនពិតប្រាកដរស់នៅក្នុងភូមិព្រែកតាពៅសង្កាត់ព្រែកប្រាខណ្ឌច្បាក់អំពើនារីជាធានីភ្នំពេញមានសារធាតុញៀននិងធ្លាប់ប្រើប្រាស់គ្រឿងញៀនរយៈពេល3ឆ្នាំមកហើយនិងចំណែកជនរងគ្រោះមានឈ្មោះធឹមសំអាងភេទប្រុសអាយុ43ឆ្នាំមានមុខរបរជាកសិករមានទីលំនៅនៅក្នុងភូមិកំពង់ស្វាយឃុំកំពង់ស្វាយស្រុកគៀនស្វាយនៃខេត្តកណ្ដាលចំពោះវត្ថុតាំងដែលដកហូតរួមមានទី1គឺម៉ូតូមួយគ្រឿងគឺម៉ាក Viva ពណ៌ខ្មៅដែលមានពាក់ស្លាកលេខ 1X9604 និងទី2គឺទុលណាវីដែកនិងក៏ដូចជាដងជាប់ចំនួន1 3សោលេខ19ចំនួន1និងទី4ដែកកែច្នៃសម្រាប់កាច់កម៉ូតូចំនួន1និងជារបស់ជនសង្ស័យនិងទី5គឺម៉ូតូមួយគ្រឿងគឺម៉ាក Viva ពណ៌ខ្មៅគ្មានស្លាកលេខជារបស់ជនរងគ្រោះប្រពន្ធពីសមត្ថកិច្ចបានឲ្យដឹងថាមុនពេលកើតហេតុជនរងគ្រោះគឺបានជិះម៉ូតូមួយគ្រឿងគឺម៉ាក Viva ពណ៌ខ្មៅគ្មានស្លាកលេខចេញពីផ្ទះមកសំចតចោលនិងដើម្បីទៅបាយជីស្រូវក៏ត្រូវបាននៅក្នុងភូមិព្រែកស្វាយ2ឃុំឈើទាលស្រុកគៀនស្វាយនៃខេត្តកណ្ដាលហើយក៏ទុកម៉ូតូនៅក្បែរប្រឡាយក៏ស្រាប់តែនៅជិតវាលស្រែនោះមិនបានដកសោម៉ូតូទេដោយគិតថាម៉ូតូចាស់គ្មានអ្នកលួចលួចពេលដែលកំពុងទៅបាយជីក៏ស្រាប់តែឈ្មោះជីរតនានិងភេទប្រុសអាយុ27ឆ្នាំមានទីលំនៅនៅក្នុងភូមិស្វាយ2ឃុំឈើទាលស្រុកគៀនស្វាយនៃខេត្តកណ្ដាលជាអ្នកធ្វើស្រូវចិត្តគ្នាបានស្រែកថាបងើចោលលួចម៉ូតូបងហើយលួចលឺសូដូច្នេះជនរងគ្រោះក៏បាន
ចុចទូរស័ព្ទទៅនគរបាលឈើទាលនិងដើម្បីធ្វើអន្តរាគមន៍ប្រភពដដែលបានបន្តថានៅពេលដែលទទួលបានព័ត៌មានភ្លាមកងកម្លាំងប៉ោះឈើទាលក៏សហការជាមួយនឹងកម្លាំងជំនាញនគរបាលយុតិធ៌ស្រុកគៀនឆ្វាយនឹងដើម្បីធ្វើការពួនស្ទះរហូតឈានទៅដល់នៃការឃាត់ខ្លួនជនសង្ស័យម្នាក់ឈ្មោះថាអឿនសុផោះនិងក៏ដូចជាយកមកសាកសួរនៅប៉ោះឈើទាលនៅពេលនោះផងដែរសមត្ថកិច្ចនឹងក៏ដូចជាបានចាប់ជនសង្ស័យឈ្មោះអឿនសុផោះនឹងរួចបានឆ្លើយសារភាពថាខ្លួនពិតជាមានឈ្មោះហេងបញ្ញានិងសើនឹងគឺបាននាំគ្នាប្រើប្រាស់ថ្នាំញៀនអស់មួយកញ្ចប់តូចតម្លៃ 20,000 រៀលពេលប្រើប្រាស់រួចខ្លួននឹងក៏បានយកទុននៅវិផ្លែដែកដងជាប់និងយកទៅស្កេះសោលេខ19នឹងកែច្នៃសម្រាប់កាច់កម៉ូតូនឹងដាក់ចូលនៅក្នុងហោប៉ៅរួចខ្លួននឹងក៏បាននាំគ្នាជិះម៉ូតូចេញពីផ្ទះនឹងដោយដប់ឈ្មោះហេងបញ្ញាហើយសើបន្ទាប់មកខ្លួនក៏បានជិះម៉ូតូតាមផ្លូវលេខ110រួចក៏ចូលតាមភូមិស្រែអំបិលឃុំឈើទាលនឹងមកដល់ចំណុចកើតហេតុក៏ឃើញម៉ូតូមួយគ្រឿងគឺម៉ាក Viva ពណ៌ខ្មៅគ្មានស្លាកលេខទុកចោលនៅវាលស្រែឃើញដូច្នេះឃើញទំនងពេលខ្លួនក៏បានឈប់ម៉ូតូរួចឲ្យហេងបញ្ញានឹងហៅសើបានចុះពីលើម៉ូតូដើរទៅលួចយកម៉ូតូជន់ក្នុងគ្រួជិះទៅមុតបាត់តែម្ដងចំណែកឯខ្លួនវិញក៏ជិះម៉ូតូពីក្រោយប្រហែលជា500ម៉ែត្រក៏ស្រាប់តែមានប្រជាពលរដ្ឋស្ទាក់ចាប់នឹងប្រគល់ឲ្យសមត្ថកិច្ចតែម្ដងរហូតដល់វេលាម៉ោង 9:50 នាទីយប់ថ្ងៃទី2ខែសីហាឆ្នាំ2024កម្លាំងក៏បានធ្វើការស្រាវជ្រាវរកឃើញមុខសញ្ញាម្នាក់ទៀតគឺនៅសង្កាត់ព្រែកប្រាខណ្ឌច្បារអំពើនារីជាទីភ្នំពេញដោយកម្លាំងប៉ោះខាត់ខ្លួនជនសង្ស័យនៅពេលចំពោះមុខសមត្ថកិច្ចជនសង្ស័យឈ្មោះហេងបញ្ញាហៃសឺក៏បានឆ្លើយសារភាពថាខ្លួនពិតជាមានឈ្មោះអឿនសុផោះនឹងបាននាំគ្នាប្រើប្រាស់គ្រឿងញៀនមួយកញ្ចប់តម្លៃ 20,000 រៀលមែនរួចហើយក៏បានបែកគំនិតលួចម៉ូតូនេះតែម្ដងមូលហេតុដោយសារតែខ្លួនអត់មានលុយបង់ផ្ទះជួលទើបបណ្ដាលឲ្យធ្វើសកម្មភាពបែបនេះដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗបន្ថែមទៀតសូម Subscribe និង Like